ដើម្បីជាទៅវាក់បដាច់ប្រោះកណ្ដាលនេះក៏ខៀវបាទលេនបាទនៅសល់តែកាបាទចាំមើលថាអូនមកលោកណាដែលអាចឡើងចូលទៅប្រគួតរង្វាន់ខ្សែរង្វាន់ប្រភេទ48គីឡូក្រាមតែជាក្រោមួយសោកវិញតាពីឯងពុនថៃសញ្ញាពីសាមកពុនធៀវលោកក្រហមឯងពុនថៃបាទយ៉ាងមួយគាត់ឆ្វេងពីសញ្ញាពីសាគាត់ឆ្វេងសងពីរបស់ឯងពុនថៃឯងពុនថៃដល់ចូលបាទប្រាប់ទឹកកម្មគុណតាមខ្សែវត្តបាទមិនមែនបាញ់ទឹកទេបាទចិត្តគ្រប់ជុំទាំងអស់បាទប្រាប់ទឹកពេញពេញបាទដើម្បីលុបកម្លាំងយើងឲ្យខ្លាំងតិចបាទគាត់លឿនរបស់ឯងពុនថៃលោកកញ្ញាក្តារគុំតាបញ្ជាប្រាំថាឲ្យបងបាទតួឆ្វេងពីឯងពុនថៃកាប់ជើងក្រោមមួយពីសាយ៉ាមីសាបាទគាត់ហត់រត់នេះហៅអាវអស់ហើយអញ្ចឹងឥឡូវនេះបាទយើងធ្វើការមួយបន្តបាទញាក់មួយពីសញ្ញាមីសាសញ្ញាមីសាញាក់បាទតួឆ្វេងក្រោមមួយពុនថៃស្នាប់ដោយគាត់គាត់ឆ្វេងរបស់សញ្ញាមីសាឯងពុនថៃគាត់ស្នាប់បាច់ឆ្លងស្នាប់គាត់ឆ្វេងសបងបាទសញ្ញាមីសាតាជួបបន្តទៀតពីឯងពុនថៃឯងពុនថៃវាយស្នាប់ទុកឆ្វេងពីជើងរបស់សញ្ញាមីសាកាប់ជើងក្រោមមួយដែរបាទឯងពុនថៃតាតាមថ្លៃនេះបាទគឺជុំជុំប្រកាសស្នាប់ឆ្វេងរបស់ឯងពុនថៃបាទឯងពុនថៃដើរចូលសញ្ញាមីសាធាក់ឆ្វេងអធិស្នាប់បាទឯងពុនថៃវាយស្នាប់មួយទុកឆ្វេងរបស់សញ្ញាមីសាឯងពុនថៃតាតាមថ្លៃនេះចិត្តទៀតអត់អត់ចិត្តវាទៅចិត្តអត់អីចិត្តទេគាត់បន្តដើរចូលពីឯងពុនថៃគាត់ឆ្វេងរបស់សញ្ញាមីសាឯងពុនថៃដើរចូលបាទអាមេអពុស្ដាប់ស្ដាប់របស់ឯងពុនថៃគាត់ឆ្វេងរបស់សញ្ញាមីសាស្ដាប់របស់ឯងពុនថៃហើយដាក់ឡើងអាទិទីទីចប់ទី1រយៈពេលកណ្ដាលប្រាច់ប្រោះបាទដើម្បីស្វែងរកបាជើងខ្លាំងប្រគុណ48គីឡូក្រាមឡើងទៅប្រគុណបន្តនៅសម្ដាបន្តទៀតដើម្បីតាមខ្សែក្រវ៉ាត់ឯងបន្តែមកគូក្រហមតើចូលពីឯងបន្តែគាត់ឆ្វេងពីសញ្ញាទីសាឯងបន្តែដើរចូលមកស្នាប់មួយរបស់ឯងបន្តែឯងបន្តែស្នាប់មួយទៀតធាក់ស្នាប់គាត់ឆ្វេងបើសោះវិញរបស់សញ្ញាទីសាស្នាប់របស់ឯងបន្តែឯងបន្តែវាយឆ្វេងឯងបន្តែយីងយេក្លាយនេះញាក់មួយរបស់ឯងបន្តែយ៉ាងមួយទៀតតាជូនកាត់កាត់មកឯងរបស់ឯងពុនថៃជុំគុកពីជុំគុកអាលោកយ៉ាងណាយ៉ាងម៉េចតាជូនតោះពីឯងពុនថៃសញ្ញាទីសាវ៉ៃស្ដាំឯងពុនថៃតាជូនតោះឆ្វេងរបស់សញ្ញាទីសាធាក់ឆ្វេងរបស់សញ្ញាទីសាស្ដាប់របស់ឯងពុនថៃឆ្វេងរបស់សញ្ញាបាទជុំគុករបស់បាទឯងពុនថៃកាច់ព្រោះភឹកអូយបាទចូលបាទ1 2សញ្ញាទីសាគុំគូភីបាទតួរបស់ឯងប្រទេឆ្វេងតួឆ្វេងរបស់សញ្ញាទីសាគាត់ធាក់ផ្ដាច់វិញឯងប្រទេដើរចូលបាទដើរចូលទៀតបាទយ៉ាងមួយរបស់សញ្ញាទីសាបាទច្បាស់ថាណាចេញមកដូចនេះគាត់ឆ្វេងរបស់សញ្ញាទីសាដើរចូលឯង
ទៅឯងមកទៅវាយស្នាមជុំគុំសញ្ញាទេសាជុំគុំឯងមកទៅជុំគុំឯងមកទៅសញ្ញាទេសាទៅឯងមកទៅដល់ជុំតិចតិចទៀតមួយទីសញ្ញាទេសាកន្លែងនេះកណាចេញមុនតោះព្រេងរបស់សញ្ញាទេសាវាយស្នាមតាត្រេងវាយមកទៅតោះត្រេងផងកាត់ជើងក្រោមវិញរបស់ឯងមកទៅឯងដល់ជួងទៀតតែជើងក្រោមមួយកាឆ្វេងពីឯងពុទ្ធិឯងពុទ្ធិដល់ជួងបាទបន្តចេញទៀតចេញឆ្វេងគាត់កាន់ជើងក្រោមបាទសងរបស់ឯងពុទ្ធិឯងពុទ្ធិវាយស្នាប់គាត់ឆ្វេងរបស់សញ្ញាវិសាលគាត់ឆ្វេងទៀតរបស់សញ្ញាវិសាលកាត់ជើងក្រោមរបស់ឯងពុទ្ធិវាយស្នាប់តែឆ្វេងរបស់ឯងពុទ្ធិតាជួងគាត់ឆ្វេងរបស់សញ្ញាវិសាលកាត់ជើងក្រោមមួយដួលមកក្រោយបាទចប់ទៅទី2បាទហើយបន្តទៀតគឺសេរីសាប់មកវិញហើយបន្តដល់ជូលដល់ជូលស្នាប់របស់ឯងបន្តវិញបាទយ៉ាវិញយ៉ាស្នាប់ស្នាប់របស់ទាត់ឆ្វេងរបស់ស្នាប់វិសាលទាត់ឆ្វេងសងវិញរបស់ស្នាប់វិសាលទាត់ឆ្វេងមួយទៀតស្នាប់បាទទាត់កាត់កាត់ស្នាប់ស្នាប់កាត់អឺទាត់ឆ្វេងរបស់ស្នាប់វិសាលវាយស្នាប់តែឆ្វេងរបស់ឯងបន្តវិញទាត់របស់ស្នាប់វិសាលកាត់ជើងក្រោមរបស់ឯងបន្តវិញសងឯងបន្តដល់អត់ជើងក្រោមទៅកាត់ព្រោះបាទតាជួងតទៀតព្រះចេញពីសញ្ញាពិសោធន៍តាជួងគាត់ស្នាប់របស់ឯងទៅគាត់ជើងក្រោមមួយបាទបបាយសងវិញរបស់ឯងទៅទីទួតគាត់សញ្ញាពិសោធន៍ទូបន្តតាជួងទៀតគាត់ឆ្វេងរបស់បាទសញ្ញាពិសោធន៍តាជើងក្រោមបបាយទីឯងទៅឯងទៅតាជួងវាយស្នាប់តាមឆ្វេងទីឯងទៅគាត់ឆ្វេងរបស់សញ្ញាវិសាលកាត់ជើងក្រោមមួយពីរពីឯងពុទ្ធិអាចូលទៀតហើយបាទពីឯងពុទ្ធិបាទស្ដាប់ថាឆ្វេងរបស់ឯងពុទ្ធិគាត់ឆ្វេងពីរជើងរបស់សញ្ញាវិសាលកាត់ជើងកាត់ក្រោមរបស់ឯងពុទ្ធិឯងពុទ្ធិវាយស្ដាប់ថាឆ្វេងគាត់ឆ្វេងរបស់ឯងពុទ្ធិបាទសញ្ញាវិសាលគាត់ឆ្វេងរបស់សញ្ញាវិសាលបាទឯងពុទ្ធិបាទគៀនបោកកាត់ជ្រុងប្រការនេះស្ដាប់របស់ឯងពុទ្ធិឯងពុទ្ធិវាយលើសញ្ញាវិសាលគាត់ក្រោមបាទអត់អត់ទៅកន្លែងណាទេស្នាមតាមឆ្វេងរបស់ឯងពុទ្ធិឯងពុទ្ធិគៀងគៀងកន្លែងនេះស្នាមតាមវិញបាទអូជឿបាទពីឯងពុទ្ធិអាសញ្ញាវិសាលតាត់ឆ្វេងស្នាមរបស់ឯងពុទ្ធិឯងពុទ្ធិនៅកណ្ដាលជួរសញ្ញាវិសាលលើកជើងគាត់ឆ្វេងចាក់ជើងគាត់ពីឯងពុទ្ធិគាត់ឆ្វេងមួយទៀតរបស់សញ្ញាវិសាលកាប់តាមស្នាមរបស់ឯងពុទ្ធិសញ្ញាវិសាលអាមេជឿឆ្វេងគាត់កាត់ជើងក្រោមតាមគាត់ឆ្វេងរបស់សញ្ញាវិសាលគាត់សងរបស់ឯងពុទ្ធិឯងពុទ្ធិនៅកណ្ដាលជួរតាជួរពីគាត់គាត់ឆ្វេងរបស់សញ្ញាវិសាលស្ដាប់របស់ឯងពុទ្ធិឯងពុទ្ធិដល់ជួរជួរមកទៀតអ្នកគាត់ឆ្វេងរបស់សញ្ញាវិសាលកាត់ជើងក្រោមមួយពីរបាទពីឯងពុទ្ធិបាទជុំនេះកាត់ក្រោមគាត់ឆ្វេងមួយទៀតចប់ទៅទីបួនឯងពុទ្ធិមកគោរមកគោភឿសញ្ញាវិសាលបាទគាត់មួយរបស់សញ្ញាវិសាលគាត់ជើងក្រោមឯងពុទ្ធិឯងពុទ្ធិដល់ជួរតោជូលអាមេអវុធបាកាសនាហេតចេញរបស់ឯងពុទ្ធិបាទតាជូលគាត់ឆ្វេងរបស់សញ្ញាវិសាលស្នាប់របស់ឯងពុទ្ធិចាក់ជើងចុះកាត់ជើងក្រោមដួលវិញបាទដួលណៃតាជូលប្រាក់មួយរបស់ឯងពុទ្ធិជំនួសឯងពុទ្ធិជំនួសឯងពុទ្ធិសញ្ញាវិសាលអាទីជើងឆ្វេងបាទប្រាក់របស់ឯងពុទ្ធិឯងពុទ្ធិទាំងអស់ជំនួសមួយរបស់សញ្ញាវិសាលកាត់
ីឯកឧត្តមបាទឯតាចូលទៀតស្ដាប់បាញ់ទៅគាត់ជួយរបស់ឯកឧត្តមគាត់ជួយរបស់កាលសាបាទបោះជុំបាញ់ជិតជួយពីឯកឧត្តមដល់ចូលគាត់ជួយរបស់កាលសាដល់ចូលគាត់ក៏ប្រកបស្ដាប់ទីស្ដាប់ខ្វាយស្ដាប់ផែជួយបាទភ័ក្រចិត្តបាទបាទកាលសាកាច់ជួយរបស់ឯកឧត្តមវ៉ៃណាមែនឆ្វេងវ៉ៃបុត្រីអ្នកចេញចាក់ជើងក៏កាត់ដូចភ្លើងម្ដងទៀតបាទពីឯងបុត្រីបាទដល់ចូលពីសញ្ញាវិស័យបងគាត់ឆ្វេងមកសញ្ញាវិស័យវ៉ៃជើងស្ដាប់របស់ឯងបុត្រីវ៉ៃឆ្វេងវ៉ៃបុត្រីជុំគុំឯងបុត្រីក្នុងការណានិយាយមិនបាញ់សិនបាទដល់ម្ដងទៀតពីសញ្ញាវិស័យទីម្ដងសញ្ញាវិស័យដល់ចូលមកគួរមួយឯងបុត្រីរត់ទុកបានមកសង្វៀនចូលវិញឡងវាយស្នាមតាមជ្រេងរបស់ឯងគាត់ទេសញ្ញាទីសាដល់ចូលដល់គាត់មកជិះជ្រេងរបស់កម្ពុជាគាត់ធ្វើរបស់កម្ពុជាទាត់ព្រៃសងរបស់ឯងគាត់ទេបាទចូលចាក់វាយស្នាមរបស់ឯងគាត់ទេផងគាត់ធ្វើរបស់កម្ពុជាតាមជើងក្រោមរបស់ឯងគាត់ទេឯងគាត់ទេធាក់បាទសញ្ញាទីសាដល់ចូលស្ដាប់របស់ឯងគាត់ទេតាមជ្រេងពីឯងគាត់ទេធាក់បាទស្ដាប់របស់ឯងគាត់ទេសញ្ញាទីសាគាត់ធ្វើគាត់ធ្វើរបស់កម្ពុជាកាត់ជើងក្រោមទួតគាត់ធ្វើតែទៅឯងគាត់ទេបាទស្ដាប់តាមជួយបងឯងបន្តិចបាទកាច់អត់ទួលទេលោកអាចារ្យបាទនិយាយមកបាញ់សិនបាទស្ដាប់តាមជួយពីឯងបន្តិចគាត់ជួយរបស់ស្យ៉ាងទីសាគាត់ជួយរបស់ស្យ៉ាងទីសាឯងបន្តិចដើរចូលបាញ់ជិះជួយបាញ់បន្តិចស្ដាប់បាញ់បន្តិចតាមជួយជុំគុំស្យ៉ាងទីសាបាទដើរចូលពីឯងបន្តិចគាត់ជួយរបស់ស្យ៉ាងទីសាឯងបន្តិចមកឯងស្ដាប់បាទចប់រត់គូពីសែដណ្ដើមខ្សែបាត់ពាក់តែដណ្ដើមក្រត់បាទអ្នកជំនះត្រូវឡើងនៅដណ្ដើមជើងខ្សែក្រវ៉ាត់អ្នកចាយជើង33នឹងលេខទូនបាទនៅសាក់ណាមកទៅបាទគាត់ចេញជួយរបស់សញ្ញាពិសារសញ្ញាពិសារបាទវាយស្នាមប្រមោបាទឯងពុតហើយបាទវិញដល់ស្នាមបាទដល់សងរបស់សញ្ញាពិសារបាទតែជាក្រោមរបស់សញ្ញាពិសារវិញបាទពីឯងបន្តិចមកជួងរបស់សញ្ញាសាកាត់ជើងក្រោមរបស់ឯងបន្តិចទាត់ខ្លងវិញរបស់សញ្ញាពិសារឯងបន្តិចដល់ជួងបាទឯងបន្តិចនៅកាត់ជើងដល់ជួងតែជើងក្រោមខ្លីបាទគាត់ខ្លីពីឯងបន្តិចបាទតែខ្លីមួយទៀតបាទដល់ជួងកាត់ជើងក្រោមរបស់ឯងបន្តិចគាត់ជើងក្រោមរបស់ឯងបន្តិចគាត់សងវិញរបស់សញ្ញាពិសារបាទដល់ជួងឯងជួងសញ្ញាគាត់របស់ឯងបន្តិចបាទគាត់ជិះក្រោមទៀតវាយស្នាមខាងលើសងវិញរបស់ស្នាមពិសារស្នាមពិសារវាយឆ្វេងបាទឯងគុនត្រីបាទស្នាមពិសារវាយឆ្វេងបាទគាត់វិញរបស់ឯងគុនត្រីជុំគុំឯងគុនត្រីជុំគុំគាត់ជាប់ពីស្នាមពិសារបាទគុនបន្តបាទដល់យកយ៉ាងតែជិះក្រោមបាទបាទណាច់បាច់ទឹកចាយឯងគុនត្រីគាត់ឆ្វេងវាយស្នាមសងវិញរបស់ស្នាមពិសារកាច់ចាក់ជុំគុំរបស់ឯងគុនត្រីបាទច្រាចែកប្រគំបន្តទៀតតាមចូលវាសញ្ញាពិសារទៅត្រង់តបចូលចាក់មួយបាត់ហើយបាទសុំលើលើក្រោមក្រោមផងលើលើឲ្យផងខាងមកខាងបាទគាត់ចេញជួយរត់ជាប់ខ្វាយមួយនេះឯបន្តិចតែជឿក្រោមសញ្ញាពិសារដើរចូលវាយឆោះស្នាមទាត់ចេញបាទជួយមួយបាទពីឯបន្តិចបាទវាយជួយខាងស្នាមរបស់សញ្ញាពិសារឯបន្តិចវាយស្នាមឯបន្តិចនេះ
អួយរបស់ឯងគាត់ទេតែស្ដាប់ស្ដាប់សាដាចូលបែកចូលស្ដាប់អួយគាត់ឈ្មោះរបស់ឯងគាត់ទេជុំគុំឯងគាត់ទេជុំគុំឯងគាត់ទេលោកអាចារ្យណាយកបែកណាតាណាបន្តពីស្ដាប់សាម្ដងបែកស្ដាប់គាត់ជុំគុំគាត់ជិះបែកគាត់ទេទាត់ពេលរបស់ឯងគាត់ទេគាត់ពេលរបស់ស្ដាប់សាឯងគាត់ទេដាចូលបែកគាត់ចូលជួយគាត់ទៅពេកតាត្រូវឯងគាត់ទេសញ្ញាវិសាតែជឿក្រោមឯងគាត់ទេដាចូលសញ្ញាវិសារាក់ក្រោមជាប់បើវាយស្នាមរបស់សញ្ញាវិសាគាត់បើជឿរបស់ឯងគាត់ទេឯងគាត់ទេតាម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 អបបានទេបាទលេងពេកលេងតាចូលចាក់ជុំមួយរបស់សញ្ញាវិសាជុំគុំឯងគាត់ទេហើយជុំលោកទៅចាក់ទៅទី5Go, go, go.